រថយន្ត Prius 010មួយគ្រឿងនេះមានបញ្ហាទៅលើផ្នែកម៉ាស៊ីនអតិថិជនសម្រាប់ចិត្តយកមកធ្វើការផ្លាស់ប្ដូរនៅយានដ្ឋានសុភទីសម្រាប់បងប្អូនដែលមានបញ្ហាទៅលើយានយន្តចង់ធ្វើការផ្លាស់ប្ដូរនៅគ្រឿងបន្លាស់ផ្សេងផ្សេងៗអញ្ជើញមកយានដ្ឋានសុភទីបានដែលយើងមានទីតាំងស្ថិតនៅផ្លូវ 72P សង្កាត់គោកឃ្លាំងខណ្ឌសែនសុខរាជធានីភ្នំពេញរាល់ការផ្លាស់ប្ដូរម៉ាស៊ីននៅយានដ្ឋានសុភទីគឺមានការធានាជូនទៅលើការប្រើប្រាស់រយៈពេល3ខែប្រសិនបើមានបញ្ហាលាន់សំឡេងឬក៏មានបញ្ហាផ្សេងៗទៅលើម៉ាស៊ីនខាងយានដ្ឋានសុភទីនឹងមានការផ្លាស់ប្ដូរជូនថ្មីដោយមិនគិតថ្លៃសេវាអ្វីឡើយសម្រាប់បងប្អូនដែលមានបញ្ហាទៅលើយានយន្តចង់ធ្វើការផ្លាស់ប្ដូរនៅគ្រឿងបន្លាស់ផ្សេងៗអញ្ជើញមកយានដ្ឋានសុភទីបានឬក៏បងបងអាចទំនាក់ទំនងសាកសួរព័ត៌មានតាមរយៈលេខទូរស័ព្ទ081 916 535 077 916 535សូមអរគុណ។